អើយអើយវាខាំខ្ញុំមែនទេអើយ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 ប៉ាអើយប៉ាអើយប៉ាអើយនេះប៉ាអើយអូយកដុំចែជួបគ្នាបងប្អូនជួបគ្នាហើយខ្ញុំតាមរយូរណាស់ហើយនេះគឺជាភេដែលនៅប្រាសាទអង្គរវត្តអូអើយដូងចាំមើលខ្ញុំដាក់ដូងនៅវាលេងនេះលៀបលៀបដាក់ដូងអាចាក់ទីឲ្យយកសិនឃើញទេមានស្រឡាញ់ជាងគេគឺមួយកូនឆ្កែបាទអត់ទេប៉ាអើយប៉ាអើយឃើញទេវាខាំខ្ញុំខឹងខឹងខ្ញុំមិនឲ្យជួបអាដូងបងប្អូនណាមើលវាដៃអាដូងតែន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 អេអាអូខ្ញុំនិយាយត្រង់ណាលៀបអូលៀបឈឺកំពិតទៅវាចង់នេះវាមើលអោបអូមិនខ្លាចបងនិយាយត្រង់បើវាចេះខំខ្ញុំវាខំខ្ញុំឈាមដៃបាត់ហើយញល់ខ្ញុំអីតាមពិតវាបំណងវាចង់លេងមកដងនេះលៀបលៀបមកមកកូនមកនេះមកមកបងប្អូនដេញដេញអាដងបងប្អូននេះបងប្អូនចាប់ដើមដេញអាដងហើយនេះដេញអាដងហើយខ្ញុំរកឃើញខ្ញុំតាមរកសំណប់ចិត្តរបស់ខ្ញុំឥឡូវខ្ញុំយកអាដងមកតាក់កូនភេនេះឲ្យបានអាដងដងដងនេះកូនដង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 ឲ្យវាអត់ខំទេដងវាអត់ខំទេវាអត់ខំទេកូននេះកូនឯងនិយាយមកកូនមើលអូនេះពេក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 អូយជួបគ្នាបងប្អូនជួបគ្នាហើយខ្ញុំតាមរកយូរណាស់ហើយនេះគឺជាភេដែលនៅប្រាសាទអង្គរវត្តអូអើយអូយខំកូនខ្ញុំអឺវាញិចតាកូនវាញិចកូនឯងលេងតានេះវាញិចកូនឯងលេងតាអឺនេះកូនអើយទៅទៅទៅនេះបងប្អូនទាំងអស់គ្នាខ្ញុំតាមរកយូរហើយជាដំបូងខ្ញុំវិជេតដាសូមអនុញ្ញាតគោរពនិងជំរាបសួរបងប្អូនទាំងអស់គ្នាខ្ញុំរកឃើញហើយហើយថ្ងៃនេះខ្ញុំនាំបងប្អូនមកស្គាល់ជាមួយនឹងសត្វភេមួយដែលល្បីនៅអឺប្រាសាទអង្គរវត្តផ្ទាល់តែម្ដងហើយភេបច្ចុប្បន្ននេះមិនមែនមានតែមួយទេគឺមានច្រើនខ្លាំងមែនទែននៅខ្លោងទ្វារមេឃនោះមានរហូតជិត10ក្បាលតែមួយក្បាលនៅចំហៀងប្រាសាទអង្គរតូចបើនិយាយទៅទីតាំងរបស់គេហ្នឹងគឺនៅក្រោយប្រាសាទអង្គរតូចហើយខ្ញុំនឹងជំរាបជូនពេលវេលាស្មានណាដែលគេចេញមកមិញហ្នឹងគេស្លាដូងនេះគេស្លាដូងតែខ្ញុំខ្លាចខំអាដូងគេលេងអើយកូនកូនឯងលេងបានតែកុំខំអាដូងថាអោកូនឯងតែខំអាដូងអាដូងខឹងហើយអើយអាដូង20អាដូង20វាធាក់អាវនោះណាអីកូនទីទីអូយបងប្អូនអញ្ចឹងបងប្អូនដែលមកលេងទឹកដីប្រាសាទអឺអង្គរវត្តរបស់យើងជាពិសេសអង្គរតូចបងប្អូនទាំងអស់គ្នាអាចមកលេងបានភេនេះគឺសាំងខ្លាំងមែនតើបងប្អូននេះមកមើលភេនឹងសាំងខ្លាំងមែនតើណាហើយភេនេះគឺម្ចាស់គេធ្លាប់យកមកប្រឡែងនៅទីនេះក៏ប៉ុន្តែគេអត់ឲ្យបងប្អូនទាំងអស់គ្នាមកលេងឲ្យចំណីទេដោយសារតែបងប្អូនឲ្យចំណីទៅវាធ្វើឲ្យភេនេះសាំងខ្លាំងពេលដែលភេសាំងខ្លាំងគឺភេនេះអាចនឹងពិបាកឬក៏មានអ្នកខ្លះគាត់កំណត់មិនល្អចង់ចាប់ចង់អីចឹងទៅឲ្យវារស់បែបធម្មជាតិរបស់វាបងប្អូនបើសិនជាបងប្អូនមកឃើញភេនេះហើយបងប្អូនកុំឲ្យចំណីឲ្យសោះដោយសារតែភេនេះគឺជាភេដែលគេប្រឡែងបែបធម្មជាតិហើយបងប្អូនឃើញទេនេះខ្ញុំក៏អត់តាន់ដឹងថាញីឬក៏ឈ្មោលដែរឥឡូវខ្ញុំមើលញីឬក៏ឈ្មោលអូឈ្មោលបងប្អូនអើយមើលនេះគេនឹកអាដងអាដងអាកុំខ្លាចអាដងអាដងវាភ័យវាដែរនេះមិញវាកញ្ញាអាដងបន្តិចបងប្អូនអញ្ចឹងសម្រាប់ភេនេះផ្ទាល់តែម្ដងខ្ញុំនឹងជំរាបជូនថាពេលវេលាមួយណាដែលបងប្អូនទាំងអស់គ្នាអាចមកមើលឃើញបានហើយវាសាំងដល់កម្រិតណាដែលបងប្អូនអាចមកលេងបានហើយសូមបញ្ជាក់បងប្អូនណាពេលដែលមកលេងភេនេះបងប្អូនទាំងអស់គ្នាសូមកុំដាក់ចំណីឲ្យវាស៊ីពីព្រោះថាយើងតម្រូវឲ្យវារស់នៅបែបធម្មជាតិចេះពេលដែលវារស់នៅបែបធម្មជាតិអញ្ចឹងគឺវារស់នៅបែបរីករាយរបស់វាអញ្ចឹងទៅហើយខ្ញុំបញ្ជាក់ពេលវេលាជូនបងប្អូនទាំងអស់គ្នាឲ្យបានដឹងបន្តិចអឺសម្រាប់ពេលវេលាភេនេះចេញអូយវាអត់ខំខ្លាំងវាខំតិចតិចទេបងប្អូនអត់ឈឺទេបងប្អូនមិនបាច់បារម្ភថាវាខំយើងខ្លាំងទេខ្ញុំអាចប៉ះវាលេងបាននេះអីយ៉ាកូនកូនកុំភេនេះគឺចេញណាពេលម៉ោង7ព្រឹកបងប្អូនទាំងអស់គ្នាម៉ោង7ព្រឹកបងប្អូនមកប្រាសាទអង្គរវត្តប្រាសាទអង្គរវត្តតែមកខាងក្រោយប្រាសាទអង្គរហើយបើបងប្អូនទាំងអស់គ្នាចង់ជួបវានៅពេលរាត្រីបងប្អូនអាចមកជួបវាបាននៅប្រហែលជាម៉ោង6 7ល្ងាចនៅខាងក្រោយប្រាសាទអង្គរតូចអញ្ចឹងអាក្បាលនេះគឺវាសាំងខ្លាំងជាងគេបងប្អូននេះខ្ញុំយកអានេះតាក់អាកូនពូជឯមើលកូនពូជអាមើលអាដងអាអឺវាយកចិត្តអាដងអញ្ចឹងបងប្អូនណាទីតាំងនៅប្រាសាទអង្គរតូចហើយម៉ោង7ព្រឹកនិងម៉ោង7យប់7យប់មកពីក្រោយប្រាសាទអង្គរមកហើយពេលខ្លះថ្ងៃឡើងវានឹងចល័តទៅទីតាំងដែលវាចង់ដើរលេងអូយខាំឈឺអូយអត់ឈឺហ្មងទេបងប្អូនឈឺតិចតិចខ្ញុំតម្រាំតាមរកឃើញហើយមានប្រហែលជាចិត្ត10ក្បាលទៀតគឺនៅខាងអឺខ្លោងទ្វារមេឃបងប្អូនទាំងអស់គ្នាគ្រាន់ថាមួយនេះវាសាំងជាងគេមួយនេះគឺវារស់បែបធម្មជាតិរបស់វាវាអត់មានឲ្យចំណីអីវាទេកុំឲ្យចំណីវាគឺឲ្យវារស់ស៊ីត្រីអីតាមធម្មជាតិទៅអញ្ចឹងអានេះក៏ជាចំណែកទេសចរដ៏សំខាន់មួយនៅទឹកដីសៀមរាបប្រាសាទអង្គរតូចហើយខ្ញុំស្រឡាញ់មែនតើនេះខ្ញុំមិនដឹងឈ្មោះអីហ្មងបងប្អូនគ្រាន់តែខ្ញុំដឹងថាភេនេះគឺជាប្រភេទភេឈ្មោលអាមិនខំទេបងប្អូនមើលខ្ញុំដាក់ដៃគឺអត់ខំទេព្រោះវាញាស់មកយើង។ អាលៀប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 អើយលៀបលៀបអើយលៀបអូយបងប្អូនអញ្ចឹងមកលេងកុំភ្លេចមកលេងភេដល់កំសត់ឬក៏ហៅភេដល់គួរឲ្យស្រឡាញ់គេហៅថាអាលៀបអាលៀបប៉ះជាមួយនឹងអាដូងអាដូងខ្លាចអាលៀបអាលៀបខ្លាចអាដូងអើយអាដូងកូនមានធ្វើអីវាមានធ្វើកូនវាអត់មានធ្វើកូនទេវាមានធ្វើកូនទេអញ្ចឹងបងប្អូនទាំងអស់គ្នានេះខ្ញុំសប្បាយចិត្តមែនតើខ្ញុំចំណាយពេលវេលាប្រហែលជា3ម៉ោងមករកភេនេះតែដោយសារតែខ្ញុំមកហ្នឹងចំពេលដែលល្អជួបលពូផ្ទាល់តែម្ដងគាត់បានជម្រាបជូនថាអូយអូយវាខំខ្ញុំមែនទេអូយអូយអូយអូប៉ាប៉ាប៉ានេះប៉ាអូយកដុំចែវាមានអាដូងដល់ពេលចង់លេងមកអាដូងវាមកខំខ្ញុំបងប្អូនហេអីអញ្ចឹងបងប្អូនទាំងអស់គ្នាមកលេងប្រាសាទអង្គរវត្តបើអត់បានមកលេងកូនភេដល់សំណប់ចិត្តឈ្មោះថាអាលៀបនេះទេប្រហែលជាអាចនឹងថាអត់សុបាយដែរអញ្ចឹងខ្ញុំតម្រាំតែខ្ញុំតាមរកវាឃើញខ្ញុំចាយពេលអត់ខុសបំណងថ្ងៃនេះអាលៀបអើយលៀបប៉ាចង់ឲ្យណៃកូនឯងស៊ីអីដែរតែម្ចាស់មុនគេថាឲ្យស៊ីអីទេឲ្យវារួមនៅបែបធម្មជាតិរបស់វានេះអូយកូនកូនទៅនេះអូយបងប្អូនមើលជូតជូតខ្លាំងមែនតើនេះខ្ញុំឃើញអញ្ចឹងខ្ញុំអូយខ្ញុំនិយាយទៅមិនសុបាយចិត្តមែនតើណាតម្រាំមកតាមរកឃើញហើយខ្ជូតខ្ជូតហ่ะភេនេះតាមដំណឹងដែលខ្ញុំដឹងផ្ទាល់តែម្ដងគឺមានម្ចាស់របស់គេហ្នឹងគឺគេយកមកប្រឡែងនៅទឹកដីអង្គរខេត្តសៀមរាបរបស់យើងនៅប្រាសាទអង្គរតូចតែម្ដងហើយធ្លាប់មានបងប្អូនប្រជាពលរដ្ឋរបស់យើងច្រើនដែលគាត់តែងតែយកចំណីមកឲ្យភេនេះហើយម្ចាស់គេក៏បានសំណូមពរថាកុំឲ្យយកចំណីមកឲ្យភេនេះឲ្យសោះពីព្រោះថាបើយើងយកចំណីមកឲ្យភេនេះភេនេះមានឈ្មោះថាអាលៀបពេលដែលយើងយកចំណីមកដាក់ឲ្យវាជារៀងរាល់ពេលភេទាំងអស់នេះវានឹងសាំងខ្លាំងហើយមានបងប្អូនខ្លះដែលគាត់ស្រឡាញ់មិនអីទេខ្លាចអ្នកខ្លះគាត់ខូចគាត់អាចយកចំណីមកតាក់ទាញចាប់វាយកទៅវាជាចំណែកទេសចរមួយដ៏សំខាន់ដែលបងប្អូនទាំងអស់គ្នាអាចមកលេងទឹកដីប្រាសាទអង្គរវត្តរបស់យើងខេត្តសៀមរាបហើយបងប្អូនអាចឃើញភេមួយដែលសាំងជាមួយនឹងមនុស្សផ្ទាល់តែម្ដងភេនេះគឺឈ្មោះថាអាលៀប ហូនិយាយទៅគឺស្រឡាញ់មែនតើតែម្ដងហើយមានចំណុចពិសេសតាក់ទាញភេនេះបងប្អូនបើបងប្អូនទាំងអស់គ្នាឃើញភេនេះហើយភេនឹងរត់បងប្អូនចង់លេងមួយវាគឺបងប្អូនត្រូវយកអាដូងនេះឬក៏យកកូនឆ្កែទូចមួយតាក់ទាញវាជាមួយខ្ញុំតាលៀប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 ហើយកូនកូនអាដូងនេះកូនអាដូងនេះកូនអាដូងនេះកូនអើយនេះដូងដូងជាមួយខ្ញុំដាក់ដូងនៅលេងនេះលៀបលៀបអាដូងអាចាក់ទីឲ្យយកសិនឃើញទេមានស្រឡាញ់ជាងគេគឺមួយកូនឆ្កែអានេះតាមតែលពូផ្ទាល់តែម្ដងគាត់បានជំរាបថាអាលៀបវាចូលចិត្តលេងជាមួយនឹងកូនឆ្កែខ្លាំងមែនតើអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាចង់តាក់ទាញអាលៀបឲ្យមកលេងមួយកុំឲ្យវាខ្លាចឲ្យវាលេងឬក៏យើងប៉ះវាបានណាបងប្អូនទាំងអស់គ្នាបងប្អូនយកកូនឆ្កែណាមួយដែលបងប្អូនមានយកមកលេងមកតែឆ្កែហ្នឹងរកអាឆ្កែណាដែលសាំងបន្តិចណាកុំឲ្យឆ្កែកាចខ្លាចនឹងខំអាលៀបអូលៀបអូអាលៀបខំមែនទេវាខំជាទូទៅវាអត់ខំខ្លាំងទេតែដោយសារតែខ្ញុំអត់ឲ្យអាដូងលេងមួយវាវាអន់ចិត្តដល់ពេលវាអន់ចិត្តទៅវាមកខំខ្ញុំអើយមួយយ៉ាងដែរបងប្អូនទាំងអស់គ្នាតម្រាំតែរកអាលៀបឃើញអាលៀបចង់ឲ្យចំណីវាមែនតើបងប្អូនទាំងអស់គ្នាតែដោយសារតែម្ចាស់គេបានប្រាប់ឲ្យតែហាមឲ្យចំណីមកលេងបានអត់ទេប៉ាអត់ទេប៉ាអើយឃើញវាខំខ្ញុំខឹងខឹងខ្ញុំមិនឲ្យជួអាដូងបងប្អូនណាមើលវាតែអាដូងតែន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 អេអាអញ្ចឹងបងប្អូនទាំងអស់គ្នាចង់មកលេងអាលៀបអានេះឈ្មោះថាអាលៀបហើយភេនេះខ្ញុំអត់ដឹងអាយុប៉ុន្មានទេតែខ្ញុំដឹងថាភេនេះគឺជាប្រភេទភេឈ្មោលហើយឈ្មោះអាលៀបដែលវាមករស់នៅទីនេះដោយសារតែម្ចាស់របស់វាប្រឡែងបញ្ជាក់ម្ដងទៀតបើចង់ជួបជាមួយនឹងអាលៀបដែលជាភេគួរឲ្យស្រឡាញ់នេះគឺបងប្អូនទាំងអស់គ្នាមកម៉ោង7ព្រឹកមកនៅម្ដុំចំហៀងប្រាសាទអង្គរតូចម៉ោង7យប់បងប្អូនទាំងអស់គ្នាគឺទីតាំងវានៅមួយពូសន្តិសុខឬពូយាមកន្លែងប្រាសាទហ្នឹងនៅម៉ោង7យប់អញ្ចឹងបងប្អូនអើខ្ញុំស្រឡាញ់មែនទេនេះឥឡូវឲ្យវាបន្លែងគ្នាបន្តិចមែនតែនមែនតែនមែនតែនអាលៀបអាដូអូអាដូ20អាចឈប់អាឡាត់ទីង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 អេអេវាចូលចិត្តកូនឆ្កែបងប្អូនអញ្ចឹងបញ្ជាក់បើចង់មកលេងជាមួយនឹងអាលៀបបងប្អូនត្រូវរកកូនឆ្កែណាខ្ជុះខ្ជូទៅតែកុំឲ្យយកកូនឆ្កែកាចពេកខ្លាចខំអាលៀបអាលៀបគឺជាភេដ៏ពិសេសភេដ៏គួរឲ្យស្រឡាញ់មួយនៅទឹកដីខេត្តសៀមរាបប្រាសាទអង្គរតូចអូយបងប្អូនមើលខ្ញុំឃើញអញ្ចឹងខ្ញុំស្រឡាញ់ណាអានេះដោយសារតែយើងមានការអភិរក្សបើសិនសុំបានខ្ញុំសុំយកទៅចិញ្ចឹមហ្មងអូយមើលលេងគេរត់លេងមកសំហឹងហ្មងហើយមិនបាច់ខ្លាយបងប្អូនមកឃើញមិនបាច់ខ្លាយអត់មានខំយើងអីទេវាគ្រាន់តែបើគេហៅទៅវាញញញញយើងទេវាញញយើងទេមិញវាញញកតុយអាដូងដែរខ្ញុំភ័យខ្លាចដាច់កតុយបងប្អូនអូយខ្ញុំនិយាយត្រង់ណាលៀបអូលៀបឈឺកំពិតទៅវាចង់នេះវាមើលអោបអូមិនខ្លាចបងប្អូននិយាយត្រង់បើវាចេះខំខ្ញុំវាខំខ្ញុំឈាមដៃគាត់ហើយ។ ញញខ្ញុំអីតាមពិតវាបំណងវាចង់លេងមកដងនេះលេងលេងមកនេះមកកូនមកមកនេះមកមកប៉ាប៉ាអត់ដងលេងនេះគាត់តែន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 អូម្យ៉ាងអញ្ចឹងបងប្អូនទាំងអស់គ្នាមកលេងទឹកដីខេត្តសៀមរាបប្រាសាទអង្គរតូចទីតាំងម៉ោង7ព្រឹកវាអាចនឹងចេញនៅចំហៀងម៉ោង7ល្ងាចគឺនេះមកជប់លពូលពូផ្ទាល់តែម្ដងលពូលពូពងឡើងម៉ូតូគឺលពូបានជំរាបហើយពូពូសុំបែរមកទីមកពូម៉ោង7យប់គឺនៅមួយលពូហើយអញ្ចឹងបងប្អូនអាចមើលទៅនៅពីក្រោយប្រាសាទអង្គរតូចហើយវាអាចតាក់ទាញចំណែកភ្ញៀវទេសចរជាតិនិងភ្ញៀវទេសចរអន្តរជាតិនិងភ្ញៀវទេសចរអន្តរជាតិលៀបអាលៀបអាលៀប ឲ្យមកលេងទឹកដីប្រាសាទអង្គរទាំងអស់នេះជួយ share ដើម្បីចែកម្លែកនៅវីដេអូទាំងអស់នេះដើម្បីឲ្យភ្ញៀវទេសចរអន្តរជាតិក្រៅប្រទេសគេបានមកលេងទឹកដីកម្ពុជារបស់យើងជំរាបលាពីខ្ញុំបាទវិជ័យរ៉ាដាbye bye.